នៅថ្ងៃនេះខ្ញុំចង់នាំព្រះបន្ទូលរបស់ព្រះជាម្ចាស់មកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាហើយចំណងជើងនៃព្រះបន្ទូលនៅថ្ងៃនេះគឺនំបញ្ចុកមួយចាន $100,000ហ៊ានតែញ៉ាំសួរគ្នាទៅវិញមកថាហ៊ានតែញ៉ាំគំតណាខ្លះហានឆ្លើយគាត់ឲ្យសួរសិនតើឥឡូវខ្ញុំសុំទោសតេសលោកអ្នកបងប្អូនមួយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឆ្លើយមួយខ្ញុំវិញណាដើម្បីខ្ញុំស្វែងរកនំបញ្ចុកដែលថ្លៃជាងគេបំផុតដែលលោកអ្នកបងប្អូនធ្លាប់ពិសាអូខេកាលពីសវិសមុនខ្ញុំបានសួរអ្នកដែលធ្លាប់ហូបនំបញ្ចុកធ្លាប់មានមួយចាន$3បាទមួយចាន12,000ហើយចាត់ទុកថាថ្លៃគួរសមប៉ុន្តែមានម្នាក់គាត់ថាគាត់ធ្លាប់ហូបនំបញ្ចុកឆ្ងាញ់គុណភាពល្អទឹកសម្លគេក៏ឆ្ងាញ់ស្អីក៏ឆ្ងាញ់គ្រប់បែបយ៉ាងទាំងអស់គុណភាពល្អ$5អូខេចឹងខ្ញុំចង់សួរលោកអ្នកបងប្អូននៅក្នុងវេនទី2នេះតើមានអ្នកណាធ្លាប់ហូបនំបញ្ចុកដែលឆ្ងាញ់ស័ក្តិសមមួយគុណភាពបរិយាកាសសេវាកម្មទីតាំងល្អដែលមានតម្លៃលើស5ដុល្លារទេបើមានសូមប្រាប់ខ្ញុំឲ្យប្រាប់តម្លៃផងមានទេនៅវេននេះអូខេខ្ញុំសួរប្រហែលនេះលោកអ្នកបងប្អូនប្រហែលនេះធ្លាប់ហូបនំបញ្ចុកโอเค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 จังมาให้ตาខ្ញុំសួរសំណួរទៅហើយបាទអញ្ចឹងមានន័យថានំបញ្ចុកដែលធ្លាប់ថ្លៃជាងគេកន្លងមកដែលយើងធ្លាប់ហូបគ្រប់បែបយ៉ាងដែលអ្នកលក់គាត់ធ្វើបានល្អមែនទែនហើយមួយចាន5ដុល្លារមានបរិសម្នាក់គាត់សុកចិត្តទិញនំបញ្ចុកមួយចានលើសថ្លៃជាង10ដុល្លារអាមច្រឡំលើសជាង10ដុល្លារថ្លៃលើសជាង100,000 ដុល្លារគាត់ហ៊ានចាយចឹងលោកអ្នកបងប្អូនអាចគិតសេណារីអូមាន12ទី1អ្នកលក់រកវិធីល្បិចកិច្ចកលដើម្បីកោអ្នកទិញបានអ្នកលក់កំពូលឆ្លាតដើម្បីចេះកោអ្នកទិញបានល្អសេណារីអូមួយទៀតគឺអ្នកទិញនឹងគាត់អត់គិតហ្មងអត់ពិចារណាហ្មងថានំបញ្ចុកនេះថ្លៃហួសហេតុខ្ញុំចង់នាំលោកអ្នកបងប្អូនទៅមើលបរោះដែលបានបង់ថ្លៃសម្រាប់មហូបមួយចានលើសអ្វីដែលគាត់គួរបង់បង់ហើយគាត់ខឹងគេទៀតតាមពិតគាត់អ្នកបង់ខ្លួនឯងឯងតើយើងអាចរៀនបានអ្វីខ្លះពីខ្សែជីវិតរបស់បុរសម្នាក់នេះចាប់ដើមនៅក្នុងសភៅលោកកបាត់ជំពូកទី25ដែលនិយាយអំពីប្រវត្តិរបស់លោកយ៉ាកុបយ៉ាកុបគឺជាកូនរបស់លោកអ៊ីសាក់អ៊ីសាក់គឺជាកូនរបស់លោកអាប់រ៉ាហាំលោកអ្នកបងប្អូនម្នាក់គេហ្នឹងខ្ញុំដឹងថាលោកអ្នកបងប្អូនមួយចំនួនពេលអានព្រះគម្ពីរលោកនេះកូនរបស់លោកនេះលោកនេះកូនរបស់លោកនេះបាទសូមនិយាយគ្នាទៅវិញមកថាអានព្រះគម្ពីរបាទនិយាយចឹងដោយសារយើងនិយាយពីរឿងអានព្រះគម្ពីរខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានឃើញព្រះគម្ពីរមួយជាព្រះគម្ពីរដែលធំជាងគេនៅក្នុងស្រុកខ្មែរបាទបាទព្រះគម្ពីរដែលធំជាងគេបាទដាក់នៅខាងនេះបាទអរិយដាក់បាយទឹះទៅខាងនោះទៅបាទណាងបាទខ្ញុំគិតថាដាក់កាពីនឹងដាក់នៅក្រុមបាទនេះសុំទោសដាក់នៅក្រុមបាទនេះបាទលើកឲ្យស្រួលបួរពោះកាពីនឹងបរិសុទ្ធខ្លាំងធំជាងគេតាហ៊ានធ្លាក់ស្លាប់បាត់បាទនេះបរិសុទ្ធបាទ
អឺខ្ញុំនិយាយលេងណាអត់មានកាពីណាបរិសុទ្ធជាងកាពីណាទេសូមលោកអ្នកបងប្អូនកុំច្រឡំជាពិសេសលោកអ្នកបងប្អូនកំពុងទស្សនាអនឡាញសូមមេត្តាកុំប្រាប់ថាលោកគ្រូសាមឌីប្រាប់ថាកាពីនេះបរិសុទ្ធជាងកាពីនោះអត់ទេបាទនិយាយលេងទេបាទអញ្ចឹងសមាគមព្រះកាពីនៅខាងក្រៅហើយខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនគ្រប់រូបសូមប្រាប់គ្នាទៅវិញទៅមកថាគ្រប់រូបតែងកាពីមួយបាទហេតុផលដែលមានកាពីគឺដោយសារកាពីអត់ចេះអស់ថ្មទេហើយក៏អត់មាន notification ពេលយើងអានដែរដូច្នេះ notification គឺមានតែមកពីព្រះវិញ្ញាណដល់ប្រសិទ្ធទេបាទហើយកាពីដែលខ្ញុំកាន់នេះនិយាយចឹងបោះពុំនៅក្នុងឆ្នាំ1962បាទកាពីដែលខ្ញុំកំពុងកាន់នៅក្នុងដៃនេះអញ្ចឹងទម្រង់រចនាប័ទ្មគឺឆ្នាំ62គាត់ណាភ្លឺភ្លេចនេះនឹងអត់តាន់អត់មានទេណានិយាយគ្នាហើយបាទប៉ុន្តែចង់និយាយថាពាក្យកូពីពាក្យអីនេះគឺមានតែនៅក្នុងឆ្នាំ1962កាក់បោះពុំលើកទី2នៃសមាគមព្រះកូពីនៅកម្ពុជាបោះពុំលើកទី1ឆ្នាំ54បោះពុំលើកទី2ឆ្នាំ62បាទអញ្ចឹងដល់ពេលដែលលោកអាប់រ៉ាហាំដែលព្រះអង្គបានប្រើគាត់ឲ្យចាក់ចេញពីស្រុករបស់ឪពុករបស់គាត់គាត់មករស់នៅដែនដីកណាន់លោកអ្នកបងប្អូនបានជ្រាបសាច់រឿងហើយគាត់មានកូន2នាក់កូនទី1ជាកូនដែលព្រះមិនបានសន្យានៅរបៀបនឹងដែលលោកអាប់រ៉ាហាំមានកូនទេព្រះអង្គបានសន្យាលោកអាប់រ៉ាហាំជាមួយនឹងប្រពន្ធរបស់គាត់គឺលោកយាយសារ៉ាឲ្យមានកូនក៏ប៉ុន្តែដោយសារលោកយាយសារ៉ាគាត់មើលមកកាន់ខ្លួនឯងគាត់ជាស្ត្រីអាបញ្ហាទី1គាត់មានបញ្ហា2ទី2គឺគាត់មានវ័យចំណាស់ចាស់ទៅហើយគាត់70 80ឆ្នាំទៅហើយអញ្ចឹងគាត់អត់ទាន់មានកូនទៀតគាត់ក៏សម្រេចចិត្តឲ្យស្រីបម្រើរបស់គាត់គេងជាមួយប្តីដើម្បីឲ្យប្តីមានកូនដើម្បីឲ្យដូចព្រះបន្ទូលរបស់ព្រះចែងជួយខុសរឿងជួយព្រះជាម្ចាស់ខុសរឿងសូមនិយាយទៅវត្តនេះមិនថាហាមឆ្លាតជ្រុលហ៎បាទកាលឯងតែព្រះមិនសុំឲ្យជួយគុំទៅជួយព្រះអង្គអត់ខ្វះរបៀបធ្វើឲ្យកិច្ចការដែលព្រះអង្គចង់ឲ្យកើតឡើងបានសម្រេចទេព្រះអង្គបានប្រទានពរដល់លោកយាយសារ៉ានៅពេលដែលគាត់ដល់ឆ្នាំទី90របស់គាត់ព្រះអង្គមានព្រះបន្ទូលទៅកាន់លោកអាប់រ៉ាហាំថាឆ្នាំនេះខែនេះឆ្នាំក្រោយភរិយារបស់អ្នកនឹងមានកូនមួយហើយគាត់វ័យ90ឆ្នាំហើយស្ត្រីលោកយាយគាត់លឺចឹងគាត់លួចសើចក្នុងចិត្តគាត់ព្រះអង្គសួរសើចអីគាត់ថាអត់សើចទេផងគាត់លួចសើចក្នុងចិត្តទេណាព្រះអង្គប្រាប់ថាលួចសើចហើយចាំមើលហើយណាឆ្នាំក្រោយមានកូននឹងមានមែនអ៊ីសាក់ក៏បានចម្រើនវ័យឡើងក្នុងព្រះគម្ពីរអត់ទៅបានចែងពីខ្សែជីវិតគាត់ច្រើនណាស់ណាមែនទេក្រៅពីគាត់បានចម្រើនវ័យឡើងព្រះអង្គបានធ្វើតេស្តជំនឿលោកអាប់រ៉ាហាំទុកចិត្តព្រះអង្គដែរឬក៏អត់នៅក្នុងការដែលព្រះអង្គមានព្រះបន្ទូលសន្យាទៅកាន់លោកអាប់រ៉ាហាំថានឹងឲ្យប្រជាជាតិមួយដ៏ធំចុះបើព្រះអង្គសុំកូនដែលត្រូវព្រះអង្គប្រើឲ្យប្រជាជាតិដ៏ធំហ៊ានឲ្យព្រះអង្គអត់គាត់ហ៊ានហើយព្រះអង្គបានការពារគាត់ព្រះអង្គបានការពារកូនរបស់គាត់អ៊ីសាក់លោកអាប់រ៉ាហាំមានកូនមុនមួយឈ្មោះអ៊ីស្ម៉ាអែលដែលមិនមែនជាកូនសន្យាទេប៉ុន្តែអ៊ីសាក់គឺជាកូនដែលព្រះជាម្ចាស់បានសន្យាអ៊ីសាក់ជាកូនទី2របស់លោកអាប់រ៉ាហាំអ៊ីស្ម៉ាអែលជាកូនដំបូងលោកអាប់រ៉ាហាំរស់បាន175ឆ្នាំយូដែរបាទបន្ទាប់ពីគាត់បាន100ជាងមកលោកស្រីសារ៉ាក៏ស្លាប់លោកយាយសារ៉ាក៏ស្លាប់ទៅលោកតាអាប់រ៉ាហាំយកប្រពន្ធក្រោយទៀតតានេះសូមប្រាប់គ្នាទៅមិនចង់យីតានេះបាទយកប្រពន្ធក្រោយទៀតមានកូនប្រព្រាយពេញទឹកពេញដីទៀតទៅបាទប៉ុន្តែកូនដែលទទួលគេមរតកគឺមានតែមួយទេកូនផ្សេងទៀតអត់បានទទួលគេមរតកឪពុកទេបើក្នុងកាពីបានចែងថាលោកអាប់រ៉ាហាំបានឲ្យពួកគេនៅអំណោយដែលពួកគេត្រូវមាន
មិនហៅថាគេមរតកទេប៉ុន្តែជាអំណោយលោកអាប់រ៉ាហាំអំណោយរបស់គាត់ក៏មិនតិចដែរព្រោះគាត់មហាសេដ្ឋីនៅជំនាន់គាត់គ្មានអ្នកណាគេមានលើសគាត់ទៀតទេណាហើយនៅពេលដែលគាត់ឲ្យអំណោយទៅកាន់កូនកូនរបស់គាត់នៅកាពីចាញ់ថាគេក៏អត់មានមកដណ្ដើមជាមួយនឹងអ៊ីសាអីដែរដូច្នេះអ៊ីសារស់នៅដោយរងរឿងអ៊ីសាបានចម្រើនវ័យឡើងរៀបការហើយមានវិបត្តិតិចតួចនៅក្នុងរដូវកាលរបស់គាត់ក្នុងជំនាន់របស់គាត់មានគ្រោះទុរភិក្សនាំប្រពន្ធរស់ទៅនៅស្រុកផ្សេងដូចឪយ៉ាងដូចអាប់រ៉ាហាំដែរអាប់រ៉ាហាំនាំប្រពន្ធរស់ទៅនៅស្រុកផ្សេងគាត់ភ័យខ្លាចថាស្ដេចកលេចមើលមកកាន់ប្រពន្ធគាត់អាយុ60ជាងឆ្នាំហើយគឺមានន័យថា collagen លាបអូស្អាតលោកជ័យសារ៉ា60ជាងហើយនៅស្អាតបាទអញ្ចឹង70ជាងមិនមែន60ជាងឯជំនាន់នោះបាទអញ្ចឹងនៅពេលដែលគាត់ខ្លាចស្លាប់គាត់ក៏ហក់ប្រពន្ធថាជាប្អូនស្រីក្រោយមកព្រះកាពីធ្វើឲ្យស្ដេចដឹងស្ដេចខឹងលោកអាប់រ៉ាហាំដេញលោកអាប់រ៉ាហាំចេញពីស្រុកទៀតអ៊ីសាក់ដូចគ្នារត់ចេញពីស្រុកហើយបន្ទាប់មកជួបវិបត្តិបន្ទាប់ពីជួបវិបត្តិមកហើយក៏ហក់ប្រពន្ធខ្លួនឯងថាជាប្អូនតាមពិតជាប់ជាសាច់ឈាមប៉ុន្តែមិនមែនជាប្អូនគាត់ទេជាប្រពន្ធរបស់គាត់ក្រោយមកស្ដេចដឹងព្រះជាម្ចាស់បើកសម្ដែងគេខឹងគាត់គេដេញគាត់ចេញពីស្រុកទៀតគេថាឲ្យម៉េចលោកចង់ឲ្យពួកយើងត្រូវម្ដាសាដោយសារការកុហករបស់លោកមិនមែនគាត់គិតថាសាសដតីទាំងអស់នោះនឹងធ្វើបាបគាត់តាមពិតគេអត់មានគម្រោងធ្វើបាបគាត់ផងការគិតរបស់គាត់ការភ័យខ្លាចរបស់គាត់បានដាក់រូបភាពឲ្យធ្វើឲ្យគាត់បានទន់ខ្សោយនៅក្នុងចម្រើដួងចិត្តព្រះអង្គបានការពារគាត់គាត់ត្រឡប់មកស្រុកកំណើតរបស់គាត់វិញប៉ុន្តែអំឡុងពេលដែលគាត់ទៅនោះអំឡុងពេលដែលមុនពេលគាត់ទៅនោះគាត់បានមានកូននេះជាដំណើររឿងរបស់លោកអ៊ីសាក់ជាកូនរបស់លោកអាប់រ៉ាហាំលោកអាប់រ៉ាហាំបានបង្កើតអ៊ីសាក់លោកអ៊ីសាក់មានអាយុ40ឆ្នាំគាត់បានរៀបការជាមួយនាងរ៉េបិកាដែលត្រូវជាកូនរបស់បេតធូអែលជនជាតិអារ៉ាមនៅស្រុកបណ្ដាអារ៉ាមដែលត្រូវជាប្អូនស្រីរបស់លោកបាឡាន់អឺឡាបាន់ជនជាតិអារ៉ាមលោកអ៊ីសាក់បានទូលអង្វរទៅកាន់ព្រះអម្ចាស់ឲ្យប្រោះប្រណីភរិយារបស់លោកត្បិតនាងជាស្ត្រីអាលោកអ៊ីសាក់បានការជាមួយនឹងរ៉េបេការ៉េបេកាគឺជាកូនរបស់លោកបេធូអែលលោកបេធូអែលតាមពិតជាក្មួយរបស់លោកអាប់រ៉ាហាំដូច្នេះជាចដូនមួយរបស់អ៊ីសាក់ការមួយកូនគាត់មានន័យថាលោកអ៊ីសាក់ការជាមួយនឹងក្មួយចដូនមួយរបស់ខ្លួនហើយពេលដែលការនោះគាត់អត់ដឹងថាប្រពន្ធគាត់ជាស្ត្រីអាទេក្នុងព្រះគម្ពីរពេលយើងអានកន្លែងនេះយើងអានមកផ្លិតឃើញគាត់ការឲ្យគាត់អធិដ្ឋានឲ្យប្រពន្ធរបស់គាត់ថាប្រពន្ធរបស់គាត់ជាស្ត្រីអាតាមពិតមិនមែនការឲ្យភ្លាមដឹងថាប្រពន្ធគាត់ជាស្ត្រីអាទេស្ត្រីអាមានន័យថាជាស្ត្រីដែលអត់អាចបង្កើតកូនបានទេមេជីវិតអត់អាចរស់នៅក្នុងស្បូនរបស់គាត់បានទេដូច្នេះគាត់អត់អាចមានកូនហើយបើអត់អាចមានកូនគឺមានន័យថាអត់អាចបន្តពូជបានពូជពងទៀតទេខណៈពេលដែលព្រះជាម្ចាស់មានព្រះបន្ទូលសន្យាថាទៅកាត់លោកអាប់រ៉ាហាំថាពូជពងរបស់អ្នកនឹងមានចំនួនច្រើនដូច្នេះលោកអ៊ីសាក់គាត់បានទទួលព្រះបន្ទូលសន្យានេះពីឪរបស់គាត់ម្ដាយរបស់គាត់ក៏ជាស្ត្រីអាព្រះជាម្ចាស់ធ្វើការអស្ចារ្យធ្វើឲ្យគាត់អាចកើតជារូបរាងជាមនុស្សរស់រានមានជីវិតជាមនុស្សដែលប្រកបដោយការអស្ចារ្យដូច្នេះនៅពេលដែលគាត់ការជាមួយប្រពន្ធរបស់គាត់ប្រពន្ធរបស់គាត់ក៏ជាស្ត្រីអាដែរសំនួរសួរថាប្រមាណឆ្នាំបានគាត់ដឹងថាប្រពន្ធរបស់គាត់ជាស្ត្រីអាសូមអានតទៀតព្រះអម្ចាស់បានទ្រង់សំដាប់ពាក្យអង្វររបស់លោកស្រីរ៉េបេកាក៏មានផ្ទៃពោះដូច្នេះគាត់អធិដ្ឋានសុំព្រះថាជួយប្រពន្ធខ្ញុំឲ្យមានកូនផងព្រះអង្គក៏ជួយគាត់ទៅជួយប្រពន្ធគាត់ឲ្យប្រពន្ធគាត់មានកូនដោយទីរក់រើបំរះនៅក្នុងផ្ទៃម្ដាយគាត់ក៏ពោលថាម្ដេចក៏ខ្ញុំកើតអីចឹងណ
ាត់មានទីពោះហើយកូនរើក្នុងទីគាត់ឆ្ងល់ថាគាត់កាត់អីហ្នឹងគាត់ឈឺអីហ្នឹងបាទនេះកូនដបងសូមប្រាប់គ្នាទៅវិញមកថាកូនដបងបាទស្ត្រីស្វាមីដែលរៀបការហើយដឹងហើយណាពេលកូនដបងពេលដែលកូនរើក្នុងពោះនោះស្រីភ្ញាក់ប៉ុន្តែគាត់មិនភ្ញាក់ធម្មតាណាគាត់ឆ្ងល់មែនតើមានរឿងអីកាត់ឡើងបានជាក្នុងពោះគាត់ដូចឲ្យកវកកវកកវីមកវាំកវីមកវាមល្មេះដោយទីរក់រើបំរាស់គ្នានៅក្នុងផ្ទៃគាត់ក៏ពោលថាមដិច្ចក៏ខ្ញុំកើតអីអញ្ចឹងគាត់ក៏សួរទៅព្រះអម្ចាស់ព្រះអម្ចាស់បានមានព្រះបន្ទូលមកកាន់គាត់ថានៅក្នុងផ្ទៃរបស់នាងមានប្រជាជាតិពីរសះខុសពីគ្នានឹងកើតចេញពីនាងសះមួយនឹងខ្លាំងជាងសះមួយទៀតកូនច្បងនឹងធ្វើជារណបកូនប្អូនព្រះអង្គបានប្រាប់ទៅកាន់នាងរេបេកាថានៅក្នុងពោះអ្នកមានប្រជាជាតិពីរមានន័យថាមានមនុស្សប្រុសពីរដែលនឹងធ្វើជាប្តីគេហើយនឹងមានកូនហើយកូននោះនឹងបង្កើតទៅជាពូជសះពីរផ្សេងពីគ្នាកូនច្បងនឹងคล้ายទៅជារណបកូនប្អូនមានន័យថាកូនបងជាអ្នកបំរើអ្នករណបគឺមានន័យថាអ្នកអមអ្នកអមគឺមានន័យថាអ្នកចាំជួយអ្នកចាំបំរើអ្នកចាំនៅក្នុងការគ្រប់គ្រងនៅកិច្ចការទាំងឡាយដែលកូនប្អូនធ្វើដូច្នេះព្រះអង្គបានមានព្រះបន្ទូលអ្វីមួយយ៉ាងមុនមកកាន់រេបេកាឲ្យរេបេកាបានដឹងពីគម្រោងផែនការរបស់ព្រះជាម្ចាស់ដែលព្រះអង្គជ្រើសរើសកូនប្អូននៅក្នុងកិច្ចការបន្ទាប់ទោះបីជាគាត់មិនយល់អំពីកិច្ចការទាំងឡាយទាំងស្រុង 100% នោះអ្វីដែលកើតឡើងយ៉ាងហោចណាស់ដែលគាត់ដឹងនៅក្នុងសម័យរបស់គាត់ក្នុងអាយុកាលរបស់គាត់គឺកូនប្អូននឹងក្លាយទៅជាចៅហ្វាយរបស់កូនបងនេះជាការជ្រើសរើសរបស់ព្រះជាម្ចាស់យោងតាមប្រពៃណីកូនបងជាអ្នកដែលទទួលគេមរតកយោងតាមប្រពៃណីកូនបងគឺជាអ្នកដែលមានសិទ្ធិចាត់ចែងទ្រព្យសម្បត្តិរបស់ឪពុកម្ដាយនៅពេលដែលឪពុកម្ដាយបានស្លាប់ទទួលគេមរតកទាំងអស់របស់ឪពុកម្ដាយមានសិទ្ធិបញ្ជាទៅលើអ្នកបម្រើអ្នកប្រុសស្រីរបស់ឪពុកម្ដាយមានសិទ្ធិក្នុងការរៀបចំកិច្ចការប្អូនប្អូនខ្លួនឯងត្រូវធ្វើនេះគឺជាសិទ្ធិរបស់កូនបងលោកអាប់រ៉ាហាំព្រះអង្គបានត្រាស់ហៅគាត់ទោះបីជាអ៊ីសាក់ជាកូនបងប៉ុន្តែព្រះអង្គត្រាស់ហៅមិនមែនអ៊ីស្ម៉ាអែលប៉ុន្តែអ៊ីសាក់សូមទោសលោកអ្នកបងប្អូនបើសិនខ្ញុំយល់ច្រឡំអ៊ីស្ម៉ាអែលអ៊ីសាក់ហើយនិងអេសាវវេនទី1ពេលខ្ញុំអធិប្បាយមានបងប្អូនយើងមកខមមិនលាន់លោកគ្រូនិយាយខុសហើយបាទខ្ញុំនិយាយខុសមែនខ្ញុំច្រឡំឈ្មោះ3នឹងជាន់គ្នានៅពេលដែលព្រះអង្គចាប់ផ្ដើមឲ្យគាត់មានកូន2នាក់នេះ2នាក់នេះក៏ចាប់ផ្ដើមចម្រើនវ័យឡើងជាមួយគ្នាពេលនាងគ្រប់ខែហើយកូនភ្លោះនោះក៏បានកើតមកមែនកូនទី1កើតចេញមកមានពណ៌ក្រហមស្បែកដូចរោមសត្វគេដាក់ឈ្មោះថាអេសាវអេសាវមានន័យថារោមច្រើនកូនមនុស្សដែលមានរោមច្រើនគេហៅរោមច្រើនពេលកូននោះកើតមកមាននៅសម័យហ្នឹងគេកូននោះកើតមកយ៉ាងម៉េចគេដាក់ឈ្មោះអញ្ចឹងបាត់ហើយអត់ខុសពីសម័យខ្មែរយើងពីជំនាន់ដើមទេណាខ្ញុំកើតមកប្រឹបរកឈ្មោះគាត់ឃើញកើតថ្ងៃសៅសាមាឌីឈ្មោះបារាំងបាទក៏ជាប់ឈ្មោះសាមាឌីមកនោះកើតមកប្រឹបរោមវែងពេញរោមច្រើនពេញខ្លួនដាក់មកដាក់ឈ្មោះអាកូនរោមច្រើនបាទបន្ទាប់មកទៀតកូនប្អូនក៏កើតមកតោងជើងរបស់អេសាវជាប់គេដាក់ឈ្មោះថាយ៉ាកុបតោងជើងជាប់អានេះមានន័យថាអាតាមស្អិតពាក្យយ៉ាកុបមានន័យថាតាមយ៉ាងស្អិតជាទីបំផុតមិនប្រឡែងនៅក្នុងអត្តន័យមួយដែលអាចនឹងបោកបញ្ឆោតដែរជាអ្នកដែលបោកបញ្ឆោតដែរមានន័យថាតាមស្អិតហ្មងតាមល្បិចគេក៏គឺតាមឲ្យជាប់ហ្មងគេឃើញកូនប្អូនតោងជាប់គេហៅថាអត់តោងតាមតាមទៀមបាទតាមទៀម
អានឹងអត្តន័យឈ្មោះយ៉ាកុបគេដាក់ឈ្មោះកូនមកតាមលក្ខណៈនឹងហ្មងពេលកូនទាំងពីរនោះកើតមកលោកអ៊ីសាក់មានអាយុ60ឆ្នាំហើយណែកា20ពេលកាអាយុ40ពេលកូនកើតមកគាត់អាយុ60មានន័យថាកាហើយ9 10ឆ្នាំអត់មានកូនបានអធិដ្ឋានទូសុំព្រះចាំយូរមែនតើទម្រាំគាត់ព្យាយាមគាត់ព្យាយាមពីសមត្ថភាពខ្លួនឯងលោកអ្នកបងប្អូនមានកិច្ចការមួយចំនួនក្នុងជីវិតរបស់យើងមិនមែនតែរឿងមានកូនទេណារឿងផ្សេងទៀតដែរកុំចាំយូរពេកដើម្បីក្រន់អធិដ្ឋានទៅកាន់ព្រះជាម្ចាស់បើយើងមានវិបត្តិនៅក្នុងជីវិតរបស់យើងបើយើងជួបឧបសគ្គនៅក្នុងជីវិតរបស់យើងដូចលោកអ៊ីសាក់ហើយនិងរេបេកាក៏ជួបខ្ញុំគិតថាកុំចាំយូរពេកក្នុងការអធិដ្ឋានអធិដ្ឋានឲ្យព្រះអង្គឆ្លើយតបដូច្នេះគាត់មានកូន2នាក់កូនប្រុសទាំង2បានចម្រើនវ័យឡើងអេសាវក៏បានទៅជាអ្នកប្រម៉ាញ់ដ៏ស្ទាត់ជំនាញគាត់ចូលចិត្តទៅតាមនៅតាមទីវាលរីឯយ៉ាកុបវិញចូលចិត្តនៅស្ងៀមហើយនៅក្នុងនៅស្ងាត់ស្ងៀមហើយនៅក្នុងជំរំលោកអ៊ីសាក់ស្រឡាញ់អេសាវជាងព្រោះគាត់ចូលចិត្តពិសាសាច់សត្វដែលគេបរបាញ់រីឯលោកស្រីរេបេកាវិញគាត់ចូលចិត្តយ៉ាកុបឪពុកម្ដាយស្រឡាញ់កូនម្ខាងម្នាក់ឬនិយាយម៉ាត់ឲ្យខ្លីថាកាន់ជើងម្នាក់មួយម្នាក់មួយកូនណប់ឪហើយកូនណប់ម្ដាយបាទកូនណប់ឪចូលចិត្តនៅក្រៅជំរំដើម្បីបរបាញ់សត្វឪពុកចូលចិត្តបរិភោគសាច់សត្វដែលអ៊ីសាវបាញ់បានប៉ុន្តែមិនមែនមានន័យថាពួកគាត់ជាមនុស្សដែលខ្វះម្ហូបអាហារអ្នកក្រណាសូមជម្រាបអ៊ីសាក់មែនអ្នកក្រអ៊ីសាក់ជាអ្នកស្នងមរតកពីលោកអាប់រ៉ាហាំមហាសេដ្ឋីដូច្នេះនៅក្នុងជំរំរបស់គាត់មានកិច្ចការច្រើនណាស់ដែលត្រូវធ្វើយ៉ាកុបធ្វើការនៅក្នុងជំរំគាត់ជាមនុស្សដែលស្ងៀមស្ងាត់ប៉ុន្តែគាត់ធ្វើការនៅក្នុងជំរំអ្នកដែលធ្វើការក្នុងជំរំភាគច្រើនមើលថែរក្សាទ្រព្យសម្បត្តិរបស់ឪយើងឃើញថានៅពេលក្រោយមកទៀតលោកយ៉ាកុបបានរត់ទៅនៅជាមួយអ៊ំរបស់គាត់ទៅជាបងប្រុសរបស់នាងរេបេកាឈ្មោះឡាបានគាត់ជាអ្នកដែលចិញ្ចឹមសត្វគាត់មានជំនាញខាងផ្នែកបកាត់សត្វដូច្នេះមានន័យថាពេលដែលគាត់រស់នៅជាមួយឪពុកម្ដាយរបស់គាត់មួយលោកអ៊ីសាក់ហើយនិងម្ដាយរបស់គាត់រេបេកាគាត់នៅក្នុងជំរំមានន័យថាគាត់ក៏ជាអ្នកដែលមើលខុសត្រូវថែរក្សាវងសត្វរបស់ឪគាត់ដែរចំណែកអេសាវចូលចិត្តចេញទៅខាងក្រៅបរបាញ់សបាយហើយចូលចិត្តធ្វើម្ហូបពីអ្នកគាត់ចេះធ្វើម្ហូបឆ្ងាញ់ទាំងពីរប៉ុន្តែមានថ្ងៃមួយលោកយ៉ាកុបកំពុងស្លសម្លហើយលោកអេសាវក៏វិលត្រឡប់មកវិញទាំងហេវហត់ខ្លាំងគាត់ចេញមកវិញគាត់ទាំងហេវហត់ខ្លាំងអស់កម្លាំងលោកអេសាវពោលទៅកាន់យ៉ាកុបថាបងសុំសម្លក្រហមនោះញ៉ាំបន្តិចមកបងអស់កម្លាំងខ្លាំងណាស់ហេតុនេះហើយបានជាគេហៅគាត់ថាអេដុំមានន័យថាមនុស្សពណ៌ក្រហមអេសាវមានហាសនាម2មានឈ្មោះ1មានហាសនាម1ឈ្មោះគឺរោមច្រើនហាសនាមគឺមនុស្សក្រហមស្បែកគាត់ក្រហមកើតមកគាត់ស្បែកក្រហមអញ្ចឹងគេឲ្យឈ្មោះគាត់2ហ្នឹងខណៈពេលដែលគាត់ហេវហត់ខ្លាំងហើយគាត់ចាប់ផ្ដើមធុំក្លិនសំឡគាត់ចាប់ផ្ដើមក្លិនអ្វីម្យ៉ាងឆ្ងុយគាត់ចាប់ផ្ដើមក្លិនអ្វីម្យ៉ាងដែលអាចបំពេញការហេវហត់ការស្រេកឃ្លានគាត់មានឱកាសដើម្បីទទួលអ្វីម្យ៉ាងមកបំពេញចិត្តរបស់គាត់បំពេញកាពះរបស់គាត់ឲ្យបានឆ្អែតបំពេញចិត្តរបស់គាត់ឲ្យបានស្កប់ប៉ុន្តែសូមមើលកិច្ចការបន្ទាប់ដែលមានអីកើតឡើង
លោកយ៉ាកុបតបវិញថាសូមលក់សិទ្ធជាកូនបងសូមលក់សិទ្ធជាកូនច្បងមកឲ្យខ្ញុំថ្ងៃនេះសិនមកគាត់ថាញ៉ាំបានប៉ុន្តែសូមលក់សិទ្ធឲ្យខ្ញុំសិនលក់សិទ្ធកូនច្បងឲ្យខ្ញុំសិនលោកអេសាវតបថាបងដាច់ពោះស្លាប់ឥឡូវហើយតើសិទ្ធជាកូនបងនោះមានប្រយោជន៍អ្វីដល់បងតើសិទ្ធជាកូនច្បងនោះមានប្រយោជន៍អីដល់បងលោកយ៉ាកុបបានយកនំប៉័ងគាត់និយាយថាលោកយ៉ាកុបពោលថាដូច្នេះសូមបងស្បត់សិនមកលោកអេសាវក៏ស្បត់លក់សិទ្ធកូនច្បងឲ្យទៅលោកយ៉ាកុបលោកយ៉ាកុបបានយកនំប៉័ងព្រមទាំងសម្លសណ្ដែកក្រហមមកជូនគាត់ពិសាលោកអេសាវពិសាបាយទឹករួចក៏ចាក់ចេញទៅគាត់បានមាក់ងាយសិទ្ធជាកូនច្បងអេសាវបានមាក់ងាយសិទ្ធជាកូនច្បងយើងថាយ៉ាកុបខូចយ៉ាកុបតោងទៀមយ៉ាកុបហាក់ដូចជាចង់បានយ៉ាកុបហាក់ដូចជាអ្នកដែលដណ្ដើមយ៉ាកុបហាក់ដូចជាអ្នកដែលប្រើល្បិចលួចប៉ុន្តែគាត់យកដោយស្របច្បាប់គាត់យកដោយឲ្យអេសាវបានសម្រេចចិត្តលក់សម្លមួយចានជាមួយនឹងសិទ្ធកូនបងរបស់គាត់ដែលមានតម្លៃមហាសាលដែលមានតម្លៃមហាសាលសិទ្ធជាកូនបងរបស់អេសាវមានតម្លៃមហាសាលលើសខ្ញុំជឿជាក់ថាលើស100,000 ដុល្លារទៅទៀតប៉ុន្តែសម្លមួយចាននេះតម្លៃ100,000 ជាងដុល្លារអេសាវសុកចិត្តយកអេសាវសុកចិត្តផ្តិតមេដៃឲ្យសិទ្ធជាកូនបងតាមរយៈការស្បត់របស់គាត់ឲ្យទៅយ៉ាកុបជាកូនប្អូនលោកអេសាវសំទោសនៅក្នុងចម្ពោះ26ខទី34ពេលដែលអេសាវរស់នៅក្នុងជីវិតរបស់គាត់គាត់អត់បានរស់នៅក្នុងជីវិតមួយដែលស្គប់បហាតៃរបស់ព្រះជាម្ចាស់ទាំងស្រុងពេលលោកអេសាវមានអាយុ40ឆ្នាំលោកបានរៀបការជាមួយនឹងនាងយូឌីតជាកូនរបស់លោកបេរីជនជាតិហេតព្រមទាំងរៀបការជាមួយនឹងនាងបាសម៉ាត់ជាកូនរបស់លោកអេឡូនជាជនជាតិហេតអ្នកទាំងពីរបានធ្វើឲ្យលោកអ៊ីសាក់និងលោកស្រីរេបេកាពិបាកចិត្តជាខ្លាំងគាត់ពិបាកចិត្តទាំងអ៊ីសាក់ទាំងរេបេកានិយាយម៉ាត់ឲ្យខ្លីម៉ែឪគាត់ទាំងពីរនាក់គឺពិបាកចិត្តដោយសារកូនយកស្ត្រីដែលរស់នៅក្នុងដែនដីកាណាន់ធ្វើជាប្រពន្ធហើយស្ត្រីទាំងពីរនាក់នេះធ្វើឲ្យទាំងឪពុកម្ដាយក្មេកទាំងពីរនាក់ឈឺក្បាលច្រើនមានគ្រាមួយអ្នកស្រីរេបេកាគាត់និយាយថាចេះលោកស្រីរេបេកាជ្រាបលោកអ៊ីសាក់បានជម្រាបលោកអ៊ីសាក់ថាប្រាប់ប្តីរបស់គាត់ខ្ញុំឆ្អែតចិត្តនឹងស្ត្រីជនជាតិហេតនេះណាស់បើយ៉ាកុបរៀបការជាមួយនឹងជនជាតិហេតនៅស្រុកនេះដែរនោះជីវិតខ្ញុំនឹងគ្មាននៃអ្វីទៀតឡើយប៉ុន្តែមុនពេលរឿងទាំងអស់នេះកើតឡើងព្រះជាម្ចាស់បានជ្រើសរើសយ៉ាកុបព្រះជាម្ចាស់បានថ្លែងទៅកាន់រេបេកាអំពីរបៀបរស់នៅរបស់យ៉ាកុបអំពីការសម្រេចចិត្តរបស់យ៉ាកុបអំពីអ្វីដែលយ៉ាកុបឲ្យតម្លៃទៅកាន់នាងរេបេការួចស្រេចអស់ហើយពេលមួយដែលលោកអ៊ីសាក់ចាប់ផ្ដើមងឹតភ្នែកគាត់ថាគាត់រស់ប្រហែលជាមិនបានយូរទៀតទេគាត់ប្រាប់កូនបងថាឥឡូវទៅបបាញ់សត្វដែលពុកចូលចិត្តឲ្យធ្វើសម្លមួយចានឲ្យឆ្ងាញ់ឲ្យពុកធ្វើឲ្យពុកឲ្យពោនាងរេបេការស្ដាប់ឮភរិយាទៅប្រាប់យ៉ាកុបថាកូនឯងចាំម៉ាក់ធ្វើម្ហូបឆ្ងាញ់ដែលប៉ាកូនឯងចូលចិត្ត
ហើយយកម្ហូបនឹងឲ្យប៉ាហើយបន្ទាប់មកសុំពរពីប៉ាយ៉ាកុបថាទៅទេម៉ាក់ខ្ញុំទៅគាត់នឹងដឹងថាខ្ញុំជាយ៉ាកុបគាត់ខឹងខ្ញុំគាត់មិនធ្វើឲ្យពរខ្ញុំទេគាត់ដាក់ប្រាសាខ្ញុំទៀតងាប់លើដើមប្រាក់ក៏បងថងក៏ដាច់ណាម៉ាក់មិនសាយក៏រួចត្រីរស់ក៏រួចម៉ាក់គាត់ថាគុំបារម្ភគាត់ណាធ្វើតាមម៉ាក់បានហើយគាត់ទៅយករោមជៀមស្បែកជៀមមករុំនឹងដៃយ៉ាកុបរុំកយ៉ាកុបហើយធ្វើម្ហូបឲ្យឆ្ងាញ់ហើយប្រាប់ថាប៉ាលោកឪពុកម្ហូបដែលលោកឪពុកចង់ពិសាកូនយកមកឲ្យហើយបន្ទាប់មកលោកអ៊ីសាក់ថាចុះបាញ់លឿនបាញ់សัตว์លឿនម៉េះទៅប្រាប់មិញឲ្យចេញទៅបាញ់បានលឿនណាយ៉ាកុបឆ្លើយថាព្រះជាម្ចាស់ជួយកូនក៏ហក់គេក៏ហក់ក៏ហក់អើយកឈ្មោះព្រះជាម្ចាស់យកមកលៀបពណ៌ទៀតបាទលើសដើមខូចមែនតើលោកអ៊ីសាក់ក៏ថាសុំអ៊ីសាវមែនទេក៏ថាហ្នឹងហើយអ៊ីសាវសំលេងដូចយ៉ាកុបមើលចូលមកក្បែរមើលគាត់ងឹតភ្នែកគាត់ស្ទាបដៃគាត់ស្ទាបកក៏ថាដៃអ៊ីសាវត្រូវហើយតែសំលេងយ៉ាកុបគាត់សង្ស័យគាត់ថាចូលមកនេះឲ្យអោបកូនតិចពេលដែលគាត់អោបគាត់ហិតអាវគាត់ថាក្លិនហ្នឹងក្លិនអ៊ីសាវមែនមិនក្លិនអ៊ីសាវមិនរេបេកាយកអាវអ៊ីសាវយកឲ្យយ៉ាកុបពាក់មុនពេលទៅជប់អូក៏បានផ្ដាល់ពោពេលផ្ដាល់ពោហើយយ៉ាកុបចេញទៅបាត់អ៊ីសាវធ្វើសម្លោះហើយអ៊ីសាវថាពុកលោកពុកកូនមកវិញហើយសុំពុកក្រោកពិសាលោកអ៊ីសាវថាហាពុកទៅពិសាហើយហើយពុកបានឲ្យពោទៅអ៊ីសាវហើយចុះឯងយេដណាទៀតថាកូនជាអ៊ីសាវថាចុះមុនយេដណាប្រកាសជាយ៉ាកុបហ្មងប្រកាសជាយ៉ាកុបយ៉ាកុបលួចពោទៅបាត់យ៉ាកុបបានទាំងសិតជាកូនបងហើយបានពោរបស់ឪពុកអ៊ីសាវចាប់ដើមនិយាយថាពុកមានអីផ្សេងទៀតអត់លោកពុកមានពោណាផ្សេងទៀតដែរឬក៏អត់ថាលោកអ៊ីសាវថាគេដាក់ឈ្មោះវាថាយ៉ាកុបនេះដូច្នេះត្រូវហើយម៉ាច់ហ្មងអាមួយហ្នឹងគាត់ខឹងណាខឹងខ្លាំងមែនទែនរដាក់ឈ្មោះយ៉ាកុបដាក់ឈ្មោះអាតង់ទៀមនោះអានោះអត់ខុសហ្មងណាឈ្មោះវាហ្នឹងគឺតង់ទៀមមកតាមរហូតតាមយកដល់បានបន្លំយកទៅបានបោកយកទៅបានព្រោះវាបោកបញ្ឆោតខ្ញុំតពីលើកណែអ៊ីសាវចាប់ដើមបន្ទោសយ៉ាកុបថាបោកបានដល់ពីលើកគឺវាដណ្ដើមយកសិទ្ធជាកូនបងពីខ្ញុំរួចស្រេចទៅហើយឥឡូវនេះវាបោកយកប្រពរពីខ្ញុំទៀតខ្ញុំសួរមួយយ៉ាកុបទៅដណ្ដើមយកពរពីអ៊ីសាវឬមួយក៏អ៊ីសាវលក់ពរដូរជាមួយនឹងការចំអែតកាពះហើយចំអែតអារម្មណ៍ក្នុងមួយពេលអ៊ីសាវបានជ្រើសរើសលក់ក្នុងកូពីចែងថាអ៊ីសាវញ៉ាំឆ្អែតហើយអ៊ីសាវបានដើរចេញពីកន្លែងញ៉ាំដោយមិនខ្វល់ដោយមាក់ងាយសិតជាកូនបងដោយមាក់ងាយសិតជាកូនបងឪរបស់គាត់អ៊ីសាក់ពេលដែលលោកតាអាប់រ៉ាហាំរកប្រពន្ធឲ្យអ៊ីសាក់គាត់បានប្រាប់ទៅកាន់អ្នកបម្រើចំណិតរបស់គាត់យ៉ាងជិតស្និទ្ធបំផុតថាដាក់ដៃក្រោមភ្លៅខ្ញុំដាក់ដៃក្រោមភ្លៅគឺមានន័យថាស្បត់ឲ្យខ្ញុំហើយយកព្រះអង្គម្ចាស់ធ្វើជាសាក្សីខ្ញុំនឹងបញ្ជូនអ្នកឲ្យទៅរកប្រពន្ធឲ្យកូនរបស់ខ្ញុំអ៊ីសាក់នៅស្រុកកំណើតរបស់ខ្ញុំគុំរើសយកតាស្ត្រីណាដែលអ្នកជួបឲ្យសោះខ្ញុំមិនឲ្យកូនរបស់ខ្ញុំរៀបការជាមួយអ្នកស្រុកកណ្ណានទេតែត្រូវទៅរកបងប្អូនក្រុមគ្រួសាររបស់ខ្ញុំទៅរកមកហើយស្បត់ឲ្យខ្ញុំថារកបានគាត់ថាចុះបើរកមិនបានបើអ្នកទៅសិនទៅបើរកមិនបានទេខ្ញុំឲ្យអ្នករួចខ្លួនអ្នករួចពីបំណន់នឹងចោះរួចពីសម្បត្តិនឹងចោះគាត់បានចេញទៅព្រះជាម្ចាស់ធ្វើការអស្ចារ្យបានឲ្យទៅជួបជាមួយនឹងក្មួយស្រីជដូនមួយរបស់អ៊ីសាក់នេះឯងបាននាំរេបេកាមកលោកអាប់រ៉ាហាំពេលគាត់រើសប្រពន្ធឲ្យអ៊ីសាក់
គាត់រើសឲ្យល្អិតល្អន់ស្របតាមបំណងប្រហារតីរបស់ព្រះជាម្ចាស់សម្រាប់អេសាវកូនរបស់អ៊ីសាក់វិញអត់ខ្វល់ស្អាតក៏ដោយជនជាតិកាណាន់ក៏ដោយអត់ខ្វល់ឲ្យយកធ្វើប្រពន្ធបានអត់ខ្វល់គាត់យកទាំងអស់ឪពុកម្ដាយបាក់ចិត្តមួយប្រពន្ធរបស់ខ្លួនមិនអត់ខ្វល់គាត់រស់ក្នុងជីវិតមួយដែលអ្វីដែលគាត់ចង់បានគឺគាត់មានទាំងអស់ដូច្នេះគាត់អត់ខ្វល់ពីកិច្ចការផ្សេងទៀតសូម្បីតែសិទ្ធិរបស់កូនបងរចនាសម្ព័ន្ធដែលព្រះជាម្ចាស់បានដាក់គាត់អត់ខ្វល់គាត់ចាប់ដើមសួរឪពុករបស់គាត់ថាតើលោកពុកនៅមានសល់ពោណាផ្សេងទៀតទេសម្រាប់កូនមានទេឬគាត់និយាយមកហើយប៉ាប៉ាឯងមានពោតែប៉ុណ្្នឹងឯងមួយហ្នឹងឯងឲ្យពោទៅយ៉ាកុបអស់អត់មានទៀតទេលោកយ៉ាកុបបញ្យល់ថាកូនកូនពុកបានឲ្យពោទៅគេថាគេនឹងคลายទៅជាអ្នកដឹកនាំរបស់បងប្អូនរបស់គេបងប្អូនរបស់គេឥឡូវយ៉ាកុបមានសិទ្ធិពេញទីហើយបានទទួលប្រពោពីព្រះជាម្ចាស់អញ្ចឹងគាត់ថាអញ្ចឹងឲ្យពោណាផ្សេងទៀតមកយ៉ាកុបប្រាប់ថាកូនប្រហែលជាអត់យល់ពុកអាចឲ្យពោតែមួយប៉ុណ្ណោះអ្វីដែលពុកមានចុងក្រោយគឺកូននឹងคลายទៅជាអ្នកបម្រើប្អូនរបស់កូនអស់មួយជីវិតពូជពងរបស់កូននឹងคลายទៅជាខ្ញុំបម្រើប្អូនរបស់កូនប៉ុន្តែសំពេលវេលាណាមួយកូននឹងរួចខ្លួនពូជពងកូននឹងរួចខ្លួនគាត់ចាប់ដើមខឹងនឹងយ៉ាកុបគាត់ថាចាំឪគាត់ស្លាប់គាត់នឹងសម្លាប់យ៉ាកុបចោលម្ដាយដឹងក៏បញ្ជូនយ៉ាកុបឲ្យរត់ទៅជាមួយនឹងអ៊ំហើយម្ដាយរបស់គាត់បានផ្ដាំបានប្រាប់ទៅកាន់លោកអ៊ីសាក់ថាបើយ៉ាកុបយកប្រពន្ធដូចប្រពន្ធរបស់អ៊ីសាវខ្ញុំជីវិតខ្ញុំយ៉ាងទ្រង់ងាប់ហើយខ្ញុំរស់នៅមានន័យអីទៀតទេចប់ហ្មងកូនពីរនាក់ហ្នឹងគាត់បញ្ជូនកូនគាត់ឲ្យទៅរស់នៅជាមួយលោកឡាបានលោកអ៊ីសាក់បានហៅយ៉ាកុបមកអោបឲ្យថើបកូនឲ្យកូនទៅរស់នៅស្រុកជាមួយអ៊ំចោះទី1ការពៀពីបងកុំឲ្យសម្លាប់ប្អូនទី2ឲ្យទៅរកប្រពន្ធចេញពីបងប្អូនក្រុមគ្រួសាររបស់គាត់ផ្ទាល់ខ្ញុំសូមលោកអ្នកបងប្អូនក្រោកឈរតិចនេះជាចំណុចដែលខ្ញុំចង់និយាយជាមួយនឹងលទ្ធផលសំឡរមួយចាន $100,000នេះជាចំណុចសំខាន់ជាងគេបំផុតនេះជាផ្នែកមួយដែលលោកអ្នកបងប្អូនអត់ចាំសាច់រឿងអីទាំងអស់ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនចាំចំណុចមួយនេះសូមប្រាប់គ្នាទៅវិញទៅមកថាកុំដូរសំឡរមួយចានជាមួយនឹងសបាយមួយផ្លែតប្រាប់ម្នាក់ទៀតថាកុំទិញនំបញ្ចុកមួយចានតម្លៃ$100,000អូខេសូមស្ដាប់ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ពាក្យនេះយើងជឿជាក់ថាជាពាក្យរបស់លោកប៉ូលសូមស្ដាប់ហេប្រឺជំពូក12ខ16បានចែងថាចេះចូលប្រយ័ត្នប្រយែងណាចូលប្រយ័ត្នប្រយែងកុំឲ្យបងប្អូនណាម្នាក់ប្រះចាកសីលធម៌ឬមានចិត្តប្រមាថអ្វីៗដែលសក្ការៈអូកន្លែងនេះធ្ងន់ដោយលោកអេសាវបានលក់សិទ្ធជាកូនច្បងព្រោះតែចង់បានមហូបមួយចាននោះឲ្យសោះលោកប៉ូលបានហាមអ្នកដែលនៅទីគឺបោះសាត់ដែលនិយាយភាសាហេប្រឺថាកុំលក់មហូបមួយចានឲ្យលះបង់សិទ្ធខ្លួនឯងឲ្យសោះកុំប្រមាថអ្វីដែលសក្ការៈដោយលោកអេសាវលោកអេសាវបានប្រមាថអ្វីដែលជាសក្ការៈឬនិយាយមកឲ្យខ្លីថាអ្វីដែលព្រះជាម្ចាស់ឲ្យតម្លៃអ្វីដែលព្រះជាម្ចាស់ចាត់ទុកថាជាបរិសុទ្ធកុំប្រមាថឲ្យសោះកុំប្រមាថជាមួយនឹងតែសិទ្ធកូនបងនឹងយកមកធ្វើស្អីអូខ្ញុំមានអំណោយទានខាងវិញ្ញាណគាត់មានអំណោយទានខាងវិញ្ញាណ
អូគាត់មានអំណោយទានថ្លែងប្រាប់ទូគាត់មានអំណោយទានអធិប្បាយអង្គុយស្ដាប់គាត់ទៅស្ដាប់ YouTube ផ្សេងក៏បានដែរគុំប្រមាថមើងងាយអ្នកបម្រើព្រះជាម្ចាស់ដែលមានអំណោយទាននឹងឲ្យសោះអឺព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងសង់ក្រុមជំនុំរបស់ព្រះអង្គឲ្យយើងបានរួមរស់ជាមួយគ្នាជាបងប្អូនឲ្យយើងចាប់ផ្ដើមរួមរស់ជាមួយគ្នាព្រោះយើងអាចជួយគ្នាទៅវិញមកអំណោយទានផ្សេងផ្សេងនៅក្នុងក្រុមជំនុំដើម្បីស្អាងគ្នាដើម្បីជួយគ្នារីកចម្រើនឡើងដល់កម្រិតរបស់ព្រះគ្រីស្ទឲ្យមានលក្ខណៈដូចជាព្រះគ្រីស្ទឲ្យមានជាយកធ្វើអីតំណាងដូចព្រះគ្រីស្ទយកលុយស៊ីវិញល្អជាងគុំប្រមាថមើងងាយអ្វីដែលជាសក្ការៈរបស់ព្រះជាម្ចាស់ឲ្យសោះអាមែនគុំប្រមាថមើងងាយអំណោយទានដែលព្រះដាក់នៅក្នុងលោកអ្នកបងប្អូនឲ្យសោះជួនកាលយើងមិនទទួលពីគេប៉ុន្តែពេលខ្លះយើងអត់ព្រមទទួលពីខ្លួនឯងហើយប្រើប្រាស់អ្វីដែលព្រះជាម្ចាស់ផ្ដល់ឲ្យព្រះអង្គបានដាក់អេសាវតាមពិតព្រះអង្គខ្ញុំជឿជាក់ថាព្រះអង្គក៏មានជោគវាសនាល្អសម្រាប់អេសាវតែបែបផែនរស់នៅរបស់គាត់របៀបរស់នៅជីវិតរបស់គាត់អាស្រ័យលើបំណងចិត្តរបស់គាត់ចង់ហើយមាក់ងាយអ្វីដែលជាសក្ការៈលោកអ្នកបងប្អូនជ្រាបឯងលោកពូគាត់និយាយថាគុំប្រះចាក់សិលធរឲ្យសោះមានន័យថាគុំយកខ្លួនប្រាណរបស់យើងទៅប្រព្រឹត្តអំពើអសិលធរឲ្យសោះពីព្រោះរូបកាយលោកអ្នកបងប្អូនគឺជាព្រះដំណាក់របស់ព្រះជាម្ចាស់ជាព្រះដំណាក់ដ៏វិសុទ្ធរបស់ព្រះជាម្ចាស់មានន័យថាសូម្បីតែរូបកាយលោកអ្នកបងប្អូនលោកអ្នកបងប្អូនមានទួនាទីមើលថែរក្សាសុខភាពខ្លួនឯងឲ្យបានល្អគុំចេះតែចាក់គ្រឿងណាចូលក្នុងមាត់ដែលនឹងបំផ្លាញរូបកាយខ្លួនឯងឲ្យសោះសូមប្រាប់គ្នាទៅវិញថាគុំមាក់ងាយសក្ការៈរបស់ព្រះជាម្ចាស់ឲ្យសោះអ្វីជាសក្ការៈរបស់ព្រះអាមែនលោកពូបានប្រាប់ថាគុំប្រះចាក់សិលធម៌រូបកាយរបស់យើងក៏មិនអាចបដែតបដោយទៅកេងជាមួយអ្នកណាក៏បានតាមចិត្តនោះដែរពីព្រោះជាដំណាក់ដ៏បរិសុទ្ធរបស់ព្រះជាម្ចាស់គុំប្រមាថអ្វីដែលជាសក្ការៈរបស់ព្រះជាម្ចាស់ឲ្យសោះឈ្មោះអេសាវចប់ត្រឹមហ្នឹងតែឈ្មោះយ៉ាកុបព្រះអង្គបានប្រទានពរគាត់ឲ្យមានកូនមានពូជពង្សវង្សត្រកូលតគ្នារហូតដល់12កុលសម្ព័ន្ធនៅក្នុង12កុលសម្ព័ន្ធមានមួយកុលសម្ព័ន្ធដែលស្ដេចដាវីតកើតនៅក្នុងកុលសម្ព័ន្ធនោះហើយនៅក្នុងកុលសម្ព័ន្ធដាវីតនោះព្រះសង្គ្រោះបានប្រសូតតាមរយៈខ្សែស្រឡាយនោះលោកអ្នកបងប្អូនព្រះជាម្ចាស់គប់ប្រហារតីផ្ដល់ពរដល់អស់អ្នកដែលគោរពប្រណិប័តព្រះបន្ទូលព្រះអង្គអស់អ្នកដែលឲ្យតម្លៃនៅអ្វីដែលព្រះអង្គឲ្យតម្លៃព្រះអង្គមិនមែនគ្រាន់តែចង់ជួយចង់បង្ហាញផ្ដល់ពរការពីប្រើប្រាស់ដឹកនាំគេនៅក្នុងជីវិតដែលគេរស់នៅមួយចំនួនរបស់គេតែទោះបីជាគេបិទភ្នែកពីផែនដីនឹងឲ្យហើយក៏ដោយចំនួនបន្តបន្តទៀតព្រះអង្គនៅតែផ្ដល់ពរទៅដែរនេះគឺជាលទ្ធផលបាទសុំតែនេះគឺជាលទ្ធផលនៃអ្នកដែលផ្ដល់ពរដល់អ្នកដែលផ្ដល់តម្លៃនៅអ្វីៗដែលជាសក្ការៈរបស់ព្រះជាម្ចាស់អ្វីដែលព្រះអង្គបានថ្លែងនៅក្នុងព្រះបន្ទូលព្រះអង្គនឹងធ្វើសូមរួមចិត្តហើយអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់ព្រះអង្គឲ្យសូមជួយកូនទាំងអស់គ្នាឲ្យផ្ដល់តម្លៃនៅអ្វីៗដែលជាសក្ការៈរបស់ព្រះអង្គអ្វីដែលព្រះអង្គថ្លែងអ្វីដែលព្រះអង្គមានព្រះបន្ទូលសូមឲ្យកូនទាំងអស់គ្នាបានត្រង់ត្រាប់ស្ដាប់យកចិត្តទុកដាក់ស្ដាប់ជួយកូនទាំងអស់គ្នាព្រះម្ចាស់កុំឲ្យរស់នៅដូចអេសាវដែលមិនឲ្យតម្លៃលើអ្វីដែលព្រះអង្គបានឲ្យតម្លៃព្រះម្ចាស់ឲ្យរស់នៅតាមបំណងចិត្តខ្លួនឯងតែផ្ទុយទៅវិញព្រះម្ចាស់ជួយកូនឲ្យស្ដាប់ប្រសូសៀងរបស់ព្រះអង្គឮហើយជួយកូនឲ្យរស់នៅដោយជំនឿព្រះម្ចាស់កូនអរប្រគុណទ្រង់ហើយជួយកូនព្រះម្ចាស់ឲ្យកុំឲ្យកូនបានដោះដូរ
ជោគវាសនារបស់កូនម្នាក់ម្នាក់ក្រុមគ្រួសាររបស់កូនម្នាក់ម្នាក់ដោយសារសកម្មភាពផ្សេងផ្សេងដែលគ្រាន់តែដោះដូរដើម្បីចំអែតកាពះឬដើម្បីចំអែតអារម្មណ៍តែមួយភ្លែតប្រងម្ចាស់តែជួយកូនឲ្យរស់នៅប្រកបដោយព្រះពររបស់ព្រះអង្គកូនអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន